វាយវាយវាយទៅដល់ភ្លាមវាយមកដល់ភ្លាមវាយភ្លាមមកវាយមកនេះវាយខ្ញុំមុនគេអានេះធ្វើវាយខ្ញុំវាយច្រើនណាបងអូហើយឆ្អឹងប្អូនតំបាក់ទៀតនេះហើយប្អូនណាមានកម្លាំងយយវាយយយវាយដៃបងជើងទាត់តែកណ្ដាលមុខមកមិនតដៃអត់តដៃទេបងមកទីឲ្យវាវាយគាត់លើកការទេបងណាគាត់លើកការគាត់តមកអញ្ចឹងមែនតែពេលគាត់ដឹងណាដឹងថាគាត់សមត្ថកិច្ចទេបងនេះណាវាយបងមួយណាវាយបងមួយនេះបងនេះបងមួយណាបងណាវាយបងណាវាយមិនបាននេះបងណាវាយបងណាវាយទៅមើលហ្នឹងហើយបងណាម៉ែបងនេះបងនេះហ្នឹងហើយបងបាបងហ្នឹងបាគេបងវាយណាគាត់វាយវាយមកវាយគាត់វាយបាបាគាត់បាយឆ្លាតបងមកដល់ហើយដល់ឃើញកកគាត់ពាក់កាសបាតាមសមត្ថកិច្ចបងមកដល់ហើយបងចិត្តកាសតមកទៀតបងខ្ញុំជួយកាសលើហ្នឹងណាគាត់ស្រួលបាទបងគាត់ដល់ផ្ទះមកកន្លែងអញ្ចឹងបាទខ្ញុំវាយណៃមិនបងវាយខ្លាំងបងអើយខ្ញុំគាត់ច្បាស់ទៀតបាយសុខគាត់ណិតខ្ញុំបានធ្វើខោយទេម៉ូតូ5 3នេះកន្លែងមិញសិនទៅឲ្យទៅខ្លួនឯងមិញសិនទៅឥឡូវគាត់រត់ទៅណាបងណាគាត់រត់ទៅបាត់ហើយណាសម្រាប់កិច្ចប៉ុនក៏បានរត់បានចាក់ហែលើមកដល់ហើយខ្ញុំមកគាត់ទេបងខ្ញុំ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 ខ្ញុ
ដេញមកបញ្ញាដេញមកបញ្ញាអើយ271ខ្ញុំអត់ដឹងទេដកគុំអញខ្ញុំងាកទៅឃើញប្អូនខ្ញុំថាប្អូនជីលឿនទៅថ្ងៃគេដេញវាយហ៎បងដាលីងខ្ញុំជីមកអននេះឥឡូវពួកណាវាយបាយឥឡូវបាយចោលពួកណាបាទមកមិញអត់ទៅបាយចោលបាយចោលបាទណ៎ណ៎ឥឡូវសម្រាប់កិច្ចទៅណ៎ណ៎ឥឡូវកណ្ណានេះបងនេះណ៎ណ៎កណ្ណាគាត់មកទៀតហើយតោះឡើងទៅបោះឥឡូវសម្រាប់កិច្ចបោះពួកខ្ញុំមកបោះអីបងនោះបងមួយបងមួយដើរពាក់កាបូបខ្មៅបងនោះហ៎បាទស្បាហ៎ឥឡូវតោះបងបងក៏ខ້ອຍដែរបងនេះខ្ញុំដឹងសូមមកទេបងពូសាទៅលើឡើងទៅវាយខ្លាំងទៅខ້ອຍដែរបីដឹងបីនេះបាទតែមិនដាក់ទៀតរត់បាទសម្រាប់កិច្ចបោះឡើងហើយចង់យកគាត់ទៅប៉ុកក៏ខ້ອຍបងទេបងព្រោះយើងខោអីម៉ាក់អត់ទេអត់ទេគេគិតថាណៅដែរបងអាចទៅគេខាងទៀតទៅទាំង2អ្នកបងអូយកទៅសាំងបាប្រិមិត្តគឺបាយអូនទៅទាំងតបងតោះតាមកឡើយឥឡូវយើងភ្លឺខាងបងផងអត់អីវិញ2មកដល់ទៅ2ដែរបាទនេះនេះម៉ូតូបងបងផងនេះពីយ៉ាងបងផងពី271មកបានមកដល់បងបិទចិត្តពីផងពីរនាក់បាទមកខ្នងថ្មីបងពីរនាក់បាទក៏មានអត់ខ្លាំងមួយបាទសមត្ថកិច្ចបាទយុវជនជាមួយក្រុមបាទគ្នាគាត់ប្រហែលជា3ទៅ4នាក់បាទហើយជាមួយនេះបាទក៏កាក់ម
ម៉ូតូរបស់គាត់ហើយអាប់អូននេះភ័យពេកបាទរត់បាត់ម្នាក់ឯងគឺគាត់បាននៅតែ2នាក់បាទហើយ2នាក់ហ្នឹងគឺថាបងបងដែលជាកម្លាំងសមត្ថកិច្ចខាងទៅខាងទៅគាត់បាទបងយកឲ្យតែបងយកបងខ្លាំងខ្លាំងតើឡើងបងដោះស្រែឲ្យបងឲ្យអាចសុំកាមេរ៉ាគេបានឆែកលើកាមេរ៉ាបានអញ្ចឹងឥឡូវធ្វើការហើយឥឡូវយកឥឡូវណៃចូលចំមុខឯងមែនទេបាទចូលមកម្នាក់ណែដល់បៃអ្នកណែដល់បៃបងបងជីវណោបងពាក់បងខ្មៅពាក់បងខ្មៅឲ្យលឿននោះម៉ែបាទបងផងឲ្យលឿននោះបាទបានថាធ្វើការណាមកឥឡូវខ្ញុំភ្លឺនេះមើលបាយសមត្ថកិច្ចខាងណាដើម្បីភ្លឺកុំឲ្យថានិយាយតែម្ខាងអញ្ចឹងណាបងជួយទៅខ្លែងពណ៌មែនទេបងបាយបងទៅទៅនោះបាត់ទៅសមត្ថកិច្ចបាទការតស៊ូទៅខាងពាក់ពីគីខាងគាត់ខាងទៀតឬក៏យ៉ាងមិនដែរគាត់ទៅគាត់ដើរតែបាទគឺមានជនស៊ីវិលដែលគាត់ថាអាងគាត់មកពីក្រសួងគេគាត់មកពីខាងណាបើគាត់មកពីខាងណាគាត់មកពីខាងណាមិញក៏ប្រែប៉ុណ្ណាគាត់ប្រែខាងខ្នងអត់អេនិយាយថាគាត់មកពីណាប្រែប៉ុណ្ណាមិញការពារជាតិឯណាគាត់មកសួងការពារជាតិសន្តិសុខជាតិមិញសន្តិសុខជាតិសន្តិសុខជាតិណាអូគាត់អាងថាគាត់ឲ្យជាសមត្ថកិច្ចសន្តិសុខជាតិបាទវាក៏មកអ្នកទាំងអស់ស្រុកទៅជិះមកដល់ពីណាពីណាពីណាហើយតោះមកទៀតតោះមកទៀតមកច្រើនណាបងហើយពេលទៅໄວໄວមកអ្នកໄວតាគាត់តាបងមួយមានណាបងយកគេໄວយកគេໄວអូនយកគេໄວដៃជើងមកមួយដៃជើងមកបាទឥឡូវទៅណាបាទទេ3ម៉ាត់3នាក់បាទយើងសមត្ថកិច្ចបោះយើងបាទបាទបាទអីបងសមត្ថកិច្ចបោះយើងអត់នឹងធ្វើការនាំទៅបោះកាត់ឥឡូវទៅបោះដល់ស្រែណាយល់អត់បើឡើងធ្វើរួចឡើងណាកែដៃទៅមិនលេងដៃឈាមអាបើឈាមអត់ឈាមថតមើលបងថតម្លងមើលបងថតបន្តិចមើលបាទយើងរត់ពូនដបងឲ្យគេយល់នេះមើលបោះក្បាយតិចមកបើខ្ញុំយកលឺនេះបាទខ្ញុំជិះ3នាក់អឺយ៉ាក់ក្បាលបើអូនមិនបាទអំពើមក271មកលេងចាក់បងគាត់នៅគាត់នៅខ្ញុំឡប់មកវិញកន្លែងស្ទប់271ហ្នឹងតាមមកលេងពូម៉ាដល់កន្លែងក្រាសាំងនេះបាទដល់កន្លែងក្រាសាំងពូម៉ាខ្ញុំវាឃើញស្រីៗវាមិនជាន់ប្រាំងទេប្រាំងវាអោប្រាំងព្រមហើយគាត់ស្រែកថាខ្ញុំនឹងជេរម៉ៃគាត់ហើយគាត់ដេញមកហើយដេញមកណាគាត់ចេញមកបណ្ណាបីគាត់ចេញហ្នឹងមកហត់មកហត់ហ្នឹងមកយាយគាត់យាយហ្នឹងមកយាយហ្នឹងមកហត់ហ្នឹងមកហើយគាត់ស្រែកមកនេះនៅក្រោមស្ពានហើយខ្ញុំមិនដឹងថាគាត់ប្រលីហ្មងកន្លែងងឹតនេះគាត់ស្រែកមកគាត់ជិះឡើងលឿនពួកឲ្យឈប់ពួកឲ្យឈប់ណាបងខ្ញុំវាភ័យវាជន់ប្រាំងម៉ូតូអោប្រាំងទៀតហើយវាដួលដួលខ្ញុំទៀតយូរម៉ាក់ខ្ញុំដល់លីហ្នឹងបាត់ទៅហើយវាបាត់ពួកគាត់ម្ដងគាត់និយាយច្រើនគាត់បាយគួយតត់នឹងមកជើងហើយមកតត់ពួកម៉ាក់ខ្ញុំនេះបាយរហូតហ្នឹងអើយតែមួយរត់ប្រាច់បាទគ្នាមួយតែម្នាក់ទៀតហ្នឹងវាភ័យបាត់ហ្នឹងវាភ័យវាយោថាគេដេញចាប់មិញបងដែរទៅហើយតែឡើងប៉ុបាទបាទឥឡូវប្រិមត្តឯងកំពុងមកទទួលស្នាបាទឡើងសមត្ថកិច្ចបាទលោកជួនបានឃើញគឺវងកងនៃការពាក់អើលើត្រង់ឲ្យចំណុចម្ដុំផ្លូវ60ម៉ែត្រក្នុងសកាត់ចាក់រ៉ែលើខណ្ឌនំជ័យអើលីប៉ោឲ្យមកម្នាក់ឯងឯងទៅដល់ណាខណ្ឌនេះខណ្ឌឯងខណ្ឌមកតែម្នាក់ឯងមិនចាំឯងមានទីកាំងឲ្យដៃជិះម៉ូតូ60ម៉ែត្រគ្នាឥឡូវយុវជនទាំង2នាក់ដែលជិះម៉ូតូណាកង់ត្រេនបាទទៅបាត់ទៅបងឯងបាទបានបានមកជួយសមាជិកហៅអូនតែ2ទៅប៉ោះអូភីគីខាងនោះទៅបាត់ទេបងក្រសួងសង្គមជាតិហ្នឹងឯងណាឥឡូវគ្នាគាត់ឥឡូវសមាជិកមកដល់ម្នាក់ឯងគាត់តែខាងបងប្រុសទេទៅខាងនោះគឺជាជីមតោទៅបាត់ហីមែនជីមតោទៅបាត់ទេបងឯង
ទៅរូទៀតទៅរូទៅរូទៀតបាទគឺនៅបណ្ដោយផ្លូវបាទយើងអ្នកទៀតឡើងមួយបាទនេះបាទគឺបងអូនបងនិយាយបីនេះហើយមានថាសមាជិកគេគាត់គាត់បាទគេគឺយ៉ាងណាបាទគឺមកហើយទីដងនេះមិនថាដងនេះបាយយ៉ាងណាបាទមកដល់មួយខាងនេះជ័យបារីគ្នាពេញបាទបាទឥឡូវនេះគឺត្រូវបានសមាជិកអញ្ជើញខាងបងប្រុសទៅហើយបាទពីពេកគីខាងនោះទៅដែរនោះហ៎ឥឡូវសមាជិកយកទៅមិនមកដល់ឥឡូវសមាជិកយកទៅពីគីមកឃៀងនេះមិនឃៀងទេអត់មានអត់មានបំភ្លឺទេឥឡូវកំពុងកមានការជាក់បើតាមដែរផ្លូវសម័យក្នុងសង្កាត់ចាក់រ៉ែលើខណ្ឌមានជ័យរាជធានីភ្នំពេញដែរម្ដងអរគុណត្រាប់ប្រិមរិយជនបាទឥឡូវយើងមានទទួលទានសមាជិកប៉ុស្តិ៍នគរបាលរដ្ឋបាលចាំងឡេរើអង្រែលើដើម្បីធ្វើការតាមទេពធីពាក់ព័ន្ធនឹងការនៃខាងលើមុននឹងបញ្ចប់ការឡាយសូមអរគុណ